មនុស្សជាង70000បានបាត់បង់ជីវិតនិងរាប់សិបនាក់ទៀតកំពុងបាត់ខ្លួនបន្ទាប់ពីគ្រោះទឹកជំនន់និងរអិលបាក់ដីដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងបានវាប្រហារប្រទេសឥណ្ឌូនេស៊ីនិងប្រទេសទីម័រខង្កើដែលស្ថិតនៅចិត្តខាងគ្នានេះតាមការជិមផ្សាយដោយសារប្រមាន AEP ក្នុងសារថ្ងៃច័ន្ទទី5ខែមេសាឆ្នាំ2021អ្នកនំពាកទីភ្នាក់ងារគ្រប់គ្រងក្រុមមហន្តរឥណ្ឌូនេស៊ីលោករ៉ាតិតជាចាទីបានគូបញ្ជាប្រាប់ទូរទស្សន៍ក្នុងស្រុកថាអ្នកស្លាប់សរុបមានចំនួន55នាក់ប៉ុន្តែជា ថាចំនួននេះនឹងមានការផ្លាប់ដូរគណៈមនុស្ស42នាក់ទៀតកំពុងបាត់ខ្លួននៅឡើយដライសម្រាប់ប្រទេសទីម័រខង្កើតវិញមនុស្សរ៉ប21នាក់បានបាត់បង់ជីវិតគ្រូទឹកចំនួននឹងរអល់បដីដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងជាបន្តបន្តបានបំផ្លិចបំផ្លាញកោះជាច្រើនលាតសន្ធឹងពីកោះ Flores នៃប្រទេសឥណ្ឌូនេស៊ីរហូតដល់ប្រទេសទីម័រខង្កើតជាទីដែលផ្ទះសម្បែងរពព័ន្ធក្នុងត្រូវបានជំនិចនិងបង្ខំឲ្យមនុស្សរពព័ន្ធនាក់ភៀសខ្លួនចេញពីផ្ទះសម្បែងរបស់ពួកគេ